ប្រធានមន្ត្រីព័ត៌មានខេត្តសៀមរាបអញ្ជើញជួបសម្ដែងសម្ដាលជាមួយថ្នាក់ដឹកនាំនិងមន្ត្រីជាស្ត្រីក្នុងឱកាសទិវាអន្តរជាតិនារី8មីនាឆ្នាំ2025នៅថ្ងៃទី7ខែមីនាឆ្នាំ2025នេះមន្ត្រីព័ត៌មានខេត្តសៀមរាបបានរៀបចំជួបសម្ដែងសម្ដាលជាមួយថ្នាក់ដឹកនាំនិងមន្ត្រីជាស្ត្រីនៃមន្ត្រីព័ត៌មានខេត្តសៀមរាបក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី114ទិវាអន្តរជាតិនារី8មីនាឆ្នាំ2025ក្រោមប្រធានបទសិទ្ធិសមភាពនិងភាពអង្អាចចំពោះស្ត្រីនិងក្មេងស្រីគ្រប់រូបលោកសេងផាលីប្រធានមន្ត្រីព័ត៌មានស្ដីទីបានមានប្រសាសន៍ក្នុងឱកាសជួបសម្ដែងសម្ដាលជាមួយមន្ត្រីជាស្ត្រីដើម្បីអបអរសាទរខួបលើកទី114ទិវាអន្តរជាតិនារី8មីនាឆ្នាំ2025ថាការប្រារព្ធទិវាសិទ្ធិនារីនេះឡើងមិនមែនត្រឹមតែសំដៅទៅលើសិទ្ធិនារីមានសិទ្ធិមួយថ្ងៃនេះទេប៉ុន្តែនារីមានសិទ្ធិជារៀងរាល់ថ្ងៃស្មើនឹងបុរសដែរនាពេលបច្ចុប្បន្នស្ត្រីបាននឹងកំពុងដើរតួនាទីយ៉ាងសំខាន់ទាំងក្នុងគ្រួសារនិងកិច្ចការសង្គមជាតិស្ត្រីត្រូវបានរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់បានយកចិត្តទុកដាក់និងលើកទឹកចិត្តជាពិសេសលើការងារអប់រំស្ត្រីមិនត្រូវបានបិទសិទ្ធិលើការសិក្សារៀនសូត្រនោះទេលោកក៏បានបន្តថានៅក្នុងមន្ទីរព័ត៌មានខេត្តសៀមរាបមន្ត្រីជិត 50% ជាស្ត្រីដែលបានកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការបំពេញលើការងារផ្សព្វផ្សាយនិងសមិទ្ធផលសំខាន់នានាដែលមន្ទីរសម្រេចបានស្ត្រីបានលះបង់ពេលវេលាមកបំពេញការងារដោយបរិសុទ្ធដែលមិនថាពេលយប់ឬពេលថ្ងៃនោះទេនេះជាការលះបង់ដ៏ធំធេងរបស់ស្ត្រីដើម្បីបំពេញការងារទោះបីពេលខ្លះត្រូវបានគេចាត់ទុកថាជាភេទទន់ខ្សោយក៏ប៉ុន្តែស្មារតីនិងបញ្ញារបស់ស្ត្រីមិនទន់ខ្សោយនោះទេដែលនេះជាចំណុចសំខាន់ក្នុងការពង្រឹងសកម្មភាពបន្ថែមលើវិស័យផ្សព្វផ្សាយមួយនេះផងដែរ